ជាយោគណៈបកប្រជាជនកម្ពុជានៅរុងរឿងជាយោគណៈបកប្រជាជនមហិមាជ័យលីបន្តទេវតាបាច់ការជានិមិត្តរូបស័ក្តិសិទ្ធិពិនសួស្តីសំសារៀងចៃលៀបជ្រៀបសិងរៃលេខជោគលេខចៃដល់ខ្លាញ់ខ្លាលេខរៀងទី18ចឹងសម្រាប់គណៈបੰទេវតាសូមលោកចងចាំចំណាំណាទេវតាបាច់ការទី18ម៉ែទាំងអនុកោកំត្រទៀតបងឆ្នោតឆ្នាំជាតិអាណត្តិណាថ្មីកំត្រសម្ដេចទុកនយោរដ្ឋមន្ត្រីភ្លុកទឹកភ្លោកដីជាងចៃបោះជុំលេខរៀងទី18នឹងមានអវ័យអវ័យនៃមូលដ្ឋានសន្តិភាពអភិវឌ្ឍពលរដ្ឋខ្សានមានបានសម្បត្តិចាត់សម្បើលេខរៀងទី18ជាងកំឡុងឆាន់ទាំងមនសិកាតាមពេញវ័យក្រមុំកំឡោះឆ្នាំក្លៀវថាសម្បើមបន្សាមសង្គមក្រុមលោកសម្បត្តិពុកប្រមុខបង្ឆន្ទៈនយោបាយស្រង់ស្រាយរួមប្រជាធិបតេយ្យសេរីនិយមសង្គមនិតិរដ្ឋប្រកបប្រជាបង្ជូនលេខរៀងទី18ចែងចាំងរាំងស្មី3ដោចន្ទ្រាគណៈបង្ឆន្ទៈប្រជាជនកម្ពុជាមានគោលមានគាធានាសិទ្ធិអនុទី7សម្ភីច្បាស់យុទ្ធសាស្ត្រប្រកបណត់គំនិតការពារសន្តិភាពបានស័ក្តិសិទ្ធិស័ក្តិសមនិមិត្តរូបផ្លាំងផ្ដោហ៊ានថាហ៊ានធ្វើអង្គតែល្អនិងសច្ចន្ទធម៌ដ៏ថ្លៃធ្នររបងសម្ដេចពុកដែលចោចៃយកសម្ដេចពុកសុខភាពមើលល្អក្រុមលោកសម្ដេចពុកប្រមុខបង្ឆន្ទៈនយោបាយស្រង់ស្រាយរួមប្រជាធិបតេយ្យសេរីនិយមសង្គមនិតិរដ្ឋប្រកបប្រជាបង្ជូនលេខរៀងទី18ចែងចាំងរាំងស្មី3ដោចន្ទ្រាគណៈបង្ឆន្ទៈប្រជាជនកម្ពុជាមានគោលមានគាធានាសិទ្ធិអនុទី7សម្ភីច្បាស់យុទ្ធសាស្ត្រប្រកាសណត់គំនិតការពារសន្តិភាពបានស័ក្តិសិទ្ធិស័ក្តិសមនិមិត្តរូបផ្លាំងផ្ដោហ៊ានថាហ៊ានធ្វើអង្គពេលអូននិងសច្ចន្ទធម៌ដ៏ថ្លៃធ្នររបងសម្ដេចពុកដែលចោចៃយកសម្ដេចពុកសុខភាពមើលល្អគំត្របង្កភាពរៀងរៀបទឹកឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបន្តជានាយករដ្ឋមន្ត្រីនៃអនាគតល្អដឹកនាំនគរដ៏សង្សំនាងខ្ញុំទៅបង់ដោយស្គងស្គងបង់ឆ្នោតជូនតាំងតែលើដឹកមាំសន្យានយោបាយស្រ័យឧបត្ថម្ភកម្ពុជាស្ដុំស្ដំដោយសន្តិភាពទាំង25ខែរៀបជានីថ្ងៃទី23កក្កដាជ្រាបទៅបោះជូនបង់ប្រជាជនទៀតសូមជ្រាបលេខរៀងទី18ជ័យយោគណៈបង់ប្រជាជនជោគជ័យជាសាជាថ្មីបង់ជូនលេខរៀងទី18ជ័យយោអាណត្តិថ្មីទី7អើលេខរៀងទី18ជ័យយោអាណត្តិថ្មីទី7អើសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត